ខ្ញុំកណាខ្ញុំសូមក្រាបថ្វាយបង្គំដល់គុណព្រះរតនត្រ័យទាំង3គុណព្រះពុទ្ធគុណព្រះធម៌គុណព្រះសង្ឃជាទីនឹករលឹកសូមនមស្ការដល់សូមចម្រើនពរដល់ញាតិញោមជាពុទ្ធបរិស័ទទាំងឡាយផងអាត្មាភាពបានមកដល់កន្លែងសួនរុក្ខជាតិអង្គរនេះដ៏ស្រស់បំព្រងភ្ញៀវទេសចរបានតម្រង់ជួរគ្នាមកទស្សនាកំសាន្តនៅក្នុងសួនរុក្ខជាតិអង្គរនេះយ៉ាងច្រើនកុះករដែលជារមណីយដ្ឋានដ៏ល្បីល្បាញនៅក្នុងខេត្តសៀមរាបបើសិនតែពុកម៉ែបងប្អូនពេញចិត្តនឹងវីដេអូនេះក៏សូមជួយ Subscribe Like និង Follow ហើយ Share ផងនោះគឺជាស្រះស្រង់ព្រះម៉ែដែលឈរកណ្ដាលទឹកនោះមានទឹកបាញ់អមសាងខាងគួរឲ្យជាទីគយគន់ហើយមានទាំងក្មេងមានទាំងចាស់មានទាំងនារីដ៏ស្រស់ស្អាតហើយនៅក្នុងសួននេះដូចជាសួននៅឋានលើឬក៏ដូចជាសួននៅឋានទេវតាអញ្ចឹងដ៏ស្រស់ស្អាតមែនទែនកន្លែងនេះខ្ញុំកណានឹងប្រាប់អំពីភូមិសួនរុក្ខជាតិអង្គរដែលស្ថិតនៅភូមិត្រពាំងសេះសង្កាត់គោកចកក្រុងសៀមរាបប្រមាណសម្រាប់ពីថ្ងៃទី22ខែឧសភាឆ្នាំ2022ភ្ញៀវទេសចរប្រមាណជាង7000នាក់បានមកទស្សនានៅក្នុងសួនរុក្ខជាតិអង្គរនេះយើងដឹងហើយថាសួននេះមានសម្រស់ដ៏ស្រស់ស្អាតគឺគួរឲ្យជាទីគយគន់សូមញោមតោះទៅមើលដើមកន្ទួតព្រៃដែលដុះយ៉ាងល្អបើរឿងសម័យព្រះសម្មាសម្ពុទ្ធមិញដែលព្រះអង្គធ្វើទុក្ករកិរិយាអស់ប្រមាណ40ព្រះវស្សាឃើញយកឆ្នាំនេះដែលជាប្អិនបានយកឆ្នាំនេះបេះទៅថ្វាយដល់ព្រះអង្គឬក៏ប្រគេនដើម្បីឲ្យព្រះអង្គសោយឲ្យមានកម្លាំងឬក៏ជាអាត្មានឹងសម្ភាសញោមអប្សរាដែលគាត់បានមកថែសួននេះសូមរងចាំស្ដាប់សូមថតមុខញោមស្អាតដែរតើញោមញោមបានធ្វើការនៅនេះគ្រាន់តែញោមក៏មកតែអត់តស៊ូទេញោមបើបានមកហូបទៅណាជឹកទឹកដីនេះធំណាស់ឡើង15ហិកតាញោមចាក្រុមហ៊ុនមកពីណាវិញទៅគ្រប់ខ្មែរយើងអូអប្សរាចឹងអរគុណណាញោមបងចាបងមិញគឺសម្ភាសញោមអ្នកគាត់ថែសួនគឺខ្ញុំកណាខ្ញុំក្រោយពីបានសម្ភាសញោមអប្សរារួចគាត់ក៏បានប្រាប់ថាសួននេះមានទំហំផ្ទៃដី15ហិកតាគេអាចនឹងបង្កើនឲ្យធំជាងនេះទៀតសួនរុក្ខជាតិអង្គរបានដាក់សម្ពោធដាក់ឲ្យដំណើរការជាផ្លូវការកាលពីថ្ងៃទី19ខែឧសភាឆ្នាំ2022សួននេះបានក្លាយជាសមិទ្ធផលទេសចរថ្មីមួយទៀតនៅក្នុងក្រុងសៀមរាបដែលអាជ្ញាធរជាតិអប្សរាបានបង្កើតឡើងដោយមានដំណាំរុក្ខជាតិចម្រុះរាប់ម៉ឺនដើមនៃពូជជាតិ500ប្រភេទដូចជាដើមផ្កាស្មៅឈើហូបផ្លែដោយអាចចាត់ទុកថាជាសួនមានលក្ខណៈពិសេសលើសួនច្បារដទៃទៀតនៅក្នុងប្រទេសកម្ពុជាសូមពុកម៉ែបងប្អូនបើពេញចិត្តនឹងវីដេអូនេះសូមជួយ Subscribe ផងកន្លែងនេះគឺជាស្ពានដែលសម្រាប់ដើរឆ្លងនៃស្រះស្រង់មួយនេះគឺជាទឹកធ្លាក់ធម្មជាតិពីលើភ្នំសូមពុកម៉ែបងប្អូនទៅចូលរួមទស្សនាមើលថាតើស្រះនេះគឺមិនអត់ប្រយោជន៍ទេគឺមានទាំងឈូកមានទាំងផលិតហើយមានទាំងត្រីចិញ្ចឹមដ៏ស្អាតនៅក្នុងនេះតោះនាំគ្នាទៅមើលសូមពុកម៉ែបងប្អូនឬក៏ប្រិយមិត្តទាំងអស់ជាទីតោះយើងទៅស្ដាប់ទឹកធ្លាក់សពនិមិត្តពីភ្នំព្រះសុមេរុចូលមកក្នុងមហាគង្គានេះឮស្នូច្រោកហៅថាសពនិមិត្តទឹកធ្លាក់សពនិមិត្តទឹកធ្លាក់សពនិមិត្តនេះសពនិមិត្ត
bạn mình mới được đó này ạt đó nè thế một tập cơ lắm bạn mình đấy bạn mình mất tốt trước đây tốt này này vẫn đật cùng men ngọt nữa đang cài to thế thì đấy xong ra xong tiền rồi bạn này mình ô nó cành cái lần preso nó ta ô đó có đặt đất cành này này to nhôm mới nhôm đặt má nó lần tê đặt đất cành bên này to mà tam rô bọc bọc này đằng nè cành cái lần preso này mà liệu màu là này ấy. Này, đấy. Cục tịch. Đây là សួននេះគឺសួនបកាក្រហមហើយក៏មានរទេសបុរាណដ៏ល្អនេះគឺផ្លូវគយគន់តាមដងផ្លូវពោពេញទៅដោយបកាសួនច្បារដំណាំដាំដុះរបស់សួនអប្សរាសួនរុក្ខជាតិអង្គរសូមពុកម៉ែបងប្អូនទស្សនាដោយសប្បាយរីករាយមានបកាដ៏ល្អនេះគេហៅថាបកាផក់ឬក៏បការុក្ខជាតិស្អីអាត្មាក៏មិនសូវជាច្បាស់ដែរមានទាំងខៀវស្ងាត់ហើយមានទាំងស្ងាត់ល្អណាស់កន្លែងនេះយើងអាចមកបោះតង់ឬក៏កំសាន្តលេងបាននៅក្នុងសួននេះហើយនេះគឺមកដល់បកាមកកន្លែងទៀតគឺបកាកន្លែងនេះគឺក្រហមហាក់បីដូចជាទំហំដីបកានេះប្រហែលជា2រ៉ៃទៅ3រ៉ៃទំហំនេះគឺធំណាស់មានទាំងអ្នកស្រុកអ្នកភូមិមកទស្សនាយ៉ាងច្រើនអើងកកហើយនៅស្រះនៅចំកណ្ដាលសម្រាប់ស្រោចស្រពនៃផ្កានឹងឯងមានអ្នកថៃជាច្រើនបានកំពុងតែដុតដៃដុតជើងក្នុងសួនផ្កានេះយើងមើលទៅឋានមនុស្សលោកយើងបើនិយាយតាក់ទងនឹងពុទ្ធសាសនាឋានមនុស្សលោកយើងអ្វីៗក៏មានដែរហើយរស់នៅឋានមនុស្សលោកมันបានឃើញឋានទេវតាតែឃើញឋានមនុស្សលោកក៏ដូចជាឋានទេវតាដែរមានទាំងមេអំបៅហើយឆាបនៅផ្កាដ៏ក្លិនដ៏ក្រអូបនៅពេលព្រឹកក្នុងពេលថ្ងៃនេះនេះកំពុងតែដើរតាមមើលគួចគួនយ៉ាងស្រស់ពីរំនៅក្នុងទីនេះដែរសួនរុក្ខជាតិអង្គរមានទំហំផ្ទៃដីប្រមាណ15ហិកតាដែលបានបើកឲ្យដំណើរការជាផ្លូវការកាលពីឆ្នាំ2022កន្លងមកឥឡូវនេះអាជ្ញាធរជាតិអប្សរាកំពុងរៀបចំពង្រីកឲ្យធំជាងមុនទំហំទៅដល់15ហិកតាទៅដល់150ហិកតាដើម្បីធ្វើឲ្យទេសចរមានលក្ខណៈធម្មជាតិកាន់តែសម្បូរបែប
កន្លែងនេះសូមប្រិយមិត្តអ្នកតាមដាននឹងទស្សនាសូមទៅមើលត្រីនាគខមដែលនៅក្នុងស្រះនោះច្រើនយ៉ាងសម្បូរបែបត្រីនាគខមនោះខំភ្លឺរន្ទាលពេញស្រះស្រកនោះតែម្ដងក៏សូមពុកម៉ែបងប្អូនសូមជួយ Subscribe បើពេញចិត្តនឹងវីដេអូនេះសូមជួយ Subscribe ផងនិង Like ផងទៅមើលត្រីនាគក្រហមនៅក្នុងស្រះបន្តទៀតត្រីហមនេះកន្លែងអាំងត្រីទៅចូល